កាស Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងសូមអញ្ជើញរកជាវឬពីគ្រោះជំងឺនៅអសបបរានសញ្ញាខ្លាឃ្មុំផ្ទះលេខ134ផ្លូវលេខ130គុតខាងកាត់ផ្សារធំថ្មីទូរស័ព្ទលេខ067 9គុត0909អសតបរានសញ្ញាកូនភ្លោះលោកអ្នករៀបការយូរឆ្នាំហើយគ្មានបុត្រធីតាសូមប្រាប់អសតបរានសញ្ញាកូនភ្លោះអាសយដ្ឋានទល់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញទូរស័ព្ទលេខ012 29 89 26វិជ្ជសាស្ត្របរានអង្គរវិជ្ជសាស្ត្របរានអង្គរមានទទួលព្យាបាលជំងឺគ្រប់ប្រភេទដោយឱសថបរានជាជម្រើសរបស់អ្នកជំងឺដែលនិយមប្រើប្រាស់ឱសថបរានអាស័យដ្ឋានផ្ទះលេខ73អូអងផ្លូវលេខ2004សង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យជាប់ខាងកើតប្រលានយន្តហោះពោធិ៍ចិនតុងទូរស័ព្ទទំនាក់ទំនង017 6066 0972002945 010 7755 88ចាឥឡូវក្មួយអាចឡើងបានតើបានបានចាចាប្រិយមិត្តទស្សនិកជនឥឡូវនេះគឺបងប្រុសគាត់កំពុងតែស្វែងរកចានេះខ្ញុំមិនដឹងថាគាត់ស្វែងរកអីទេអុយស្អីគេមិនហ្នឹងអុយបទីកាននេះចង់កៀងបាញ់មិញអូចាប់បានចាប់បានហើយអូហូចាប់បាននេះក្លាតនេះគឺជាអាហារបើរបស់បងប្រុសពេលដែលយើងស្អល់ប្រវៀនហើយចុកណែនវាអាចទៅជាទៅជាខំស្លាក់អីចឹងយើងអាចហូបក្លាតទៅអាចបើក្លាតនេះអាចធ្វើឲ្យយើងប្រវៀនយើងអត់ហាមបានអូហូហើយហើយជាតោចជាតោចជាយើងហើយចាំចានេះជុំជីមិត្តហើយឥឡូវបន្តពីនេះទៅលោកចន់សំដាយតែមើលនេះគឺមិនមែនសំដាយលេងគឺបើហើយគឺអត់ខោតប្រវៀនទៀតតែមើលណានេះគឺប៉ិតបោះប៉ិតចាអីនោះមកហើយរស់រស់រស់តែម្ដងចាប់បានបាញ់មិញណាចាប់បានមិញគឺហូបបើមកធ្វើយើងធ្វើឲ្យយើងមានកម្លាំងហើយអត់ហៅប្រវៀនចឹងយើងពិសាទៅម្ដងណាអើយចាប្រិយមិត្តអើយចាគាត់ពិសាហើយចាក្លាតគាត់ថាជាអាហារបើរបស់គាត់លេបហើយលេបហើយអូយលេបហើយឆ្ងាញ់ទេបងចាអូយប្រិយមិត្តទ្រទេសនិកជនចាំមិនងាយនឹងមានទេចាំមនុស្សដូចជាបងប្រុសចាគាត់បាអាចពិសាក្លាតបានគាត់ថាគឺជាអាហារបើដល់ខាងពូកែរបស់គាត់គឺព្យាបាលជំងឺជាច្រើនមុខមិនដែរបងបន្ទាប់ពីបងញ៉ាំហើយនឹងក្នុងខ្លួនបងមិនដែរហើយវាមានរសជាតិមិនដែរបងឆ្ងាញ់តែឈ្ងុយឆ្ងាញ់ចាមិនបាច់លីងមិនបាច់អាំងអីទេគឺថាចាប់មកញ៉ាំភ្លាមភ្លាមតែម្ដងបងប្រុសអាចជម្រាបជូនម្ដងទៀតដែរបាននេះថាក្លាតក្លាតជួយជាជាឆ្នាំសុខភាពអីខ្លះចាក្លាតនេះវាជួយឲ្យយើងបានបាត់ស្អល់ស្អល់ប្រវៀនហើយអាចកុំឲ្យយើងហើមប្រវៀនបានដូចជាក្មេងឬចាស់ក៏បានដែរហើយចាអាចឲ្យយើងជាប្រវៀនបានប្រវៀនយើងហើមអាចជាបានចាចាចាហើយបងយើងណាឥឡូវបងប្រុសអាចបង្ហាញជូនឆ្នាំទៅជាបន្តទៀតគឺមានអីទៀតបងមានកូនកូនចាឥឡូវយើងចាប់ដើមស្វែងរកបន្តទៀតណាបងណាចាប្រិយមិត្តទូរទស្សនិកជនឃើញថាបងចនគាត់កំពុងតែស្វែងរកអាហារតបរបស់គាត់បន្តទៀតហើយចាឃើញឃើញទៀតហើយអូហូឃើញទៀតហើយចាក្លាតទៀតហើយក្លាតទៀតហើយពុកម៉ែបងប្អូនចាឥឡូវគាត់នឹងពិសាម្ដងទៀតចានេះខ្ញុំគាត់ទៅទើយយីក៏ញាក់សាច់ដែរចាប្រិយមិត្តទូរទស្សនិកជនអូយបងប្រុសចាយ៉ាងណាដែរបន្តពីបងបានញ៉ាំអាហារបើអស់ពីរហើយចាបងប្រុសមានអារម្មណ៍ថាក្នុងខ្លួនបងដូចជាខ្លាចអីខ្លះទេឬមួយក៏យ៉ាងម៉េចដែរបងអាចជម្រាបជូនបានទេចាហោះមកនេះហើយហោះចាចាចាបងបងអូចាឥឡូវនេះឃើញថាមេកំពុងតែភ្លៀងផងចាក៏ប៉ុន្តែមិនធ្វើទេចាប្រិយមិត្តទូរទស្សនិកជនអំបញ្ញមិញនេះអស់លោកអ្នកបានឃើញរួចមកហើយថាបងប្រុសគាត់បានញ៉ាំកាឡាដាក់កាឡាចូលទៅក្នុងមាត់ចាសូមអស់លោកអ្នកតាមដានជាមួយនឹងរូបភាពយឺតៗតែបងប្រុសគាត់បានញ៉ាំកាឡាចាចង់ដឹងថាបងប្រុសគាត់ញ៉ាំរបៀបម៉េចលេបម៉េចហ្នឹងចាអំបញ្ញមិញអស់លោកអ្នកបានឃើញហើយប៉ុន្តែដើម្បីឲ្យកាន់តែច្បាស់ចាសូមតាមដានជាមួយនឹងរូបភាពយឺតៗទាំងអស់គ្នា
ពាក់នេះនាំមកជូនដោយអសតបរាណសញ្ញាខ្លាក្មុំសំឋានដោយលោកគ្រូលីប៊ុនរិទ្ធពូកែស័ក្តិសិទ្ធិជាបាជំងឺគ្រប់មុខពិសេសជំងឺទៀតទឹកឲ្យឆាប់ជាសះស្បើយទូរស័ព្ទលេខ0679009 សូមទស្សនាជាមួយនឹងរូបភាពយឺតៗដូចតទៅចាជូនពុកម៉ែបងប្អូនទស្សនាតើឥឡូវសូមទស្សនាជាមួយនឹងសកម្មភាពរបស់បងប្រុសជីបន្តទៀតហើយមកជួបទស្សនិកជនឥឡូវនេះបងប្រុសគាត់បានចាប់កន្ទុយជីចាក់ទៅហើយតានេះខ្ញុំឃើញខ្លាចតែម្ដងថាកន្ទុយហ្នឹងមិនវិញគាត់បានចាប់ជីចាក់ប៉ុន្តែវារត់ទៅដាច់កន្ទុយមកឥឡូវចង់នឹងថាបងប្រុសគាត់នឹងធ្វើរបៀបម៉េចជាមួយគាត់ប្រសាជាមួយកញ្ញាណាឥឡូវសូមទស្សនាជាមួយបងប្រុសដូចទៅនេះគឺជាកន្ទុយជាងចောက်រស់រវើកតែម្ដងចាចាអស់លោកអ្នកមើលកុំប្រព្រឹត្តផ្នែកចាឥឡូវគាត់បានដាក់ចូលក្នុងមាត់របស់គាត់ហើយអានេះគឺកន្ទុយជាងចောက်សុតមកមើលហើយនេះសុតមកគេបាទចាប់ប្រិយមិត្តអើយនេះខ្ញុំគាត់តែឃើញបងប្រុសព្រាមគឺថាចង់ព្រឹកសបល់ចាអស់ពាក្យនឹងថ្លែងតែម្ដងចានេះគឺជាឆ្នាំទៅបងប្រុសគាត់បានលេបចូលទៅក្នុងមាត់របស់គាត់បាត់ហើយចាឥឡូវចាតាមដានជាបន្តទៀតថាបងប្រុសគាត់នឹងមានអ្វីពិសេសយ៉ាងអូយឥឡូវបានមួយទៀតហើយចាបានមួយទៀតហើយអូយបងប្រុសចាប្រិយមិត្តចានេះខ្ញុំដែលជាពិធីការនីគឺថាឈរលេងចង់នឹងហើយបានមើលចាប្រិយមិត្តគឺថាបងប្រុសគាត់បានចាប់ជីងចាក់បានមួយទៀតហើយមិនមែនគាត់បានពិសាកន្ទុយឥឡូវគាត់បានចាប់ជីងចាក់មួយទៀតហើយអូយចាសំទោសបងសំទោសចាប់ប្អូនខ្លាចអូយចង់លួចលឹងអស់អានធំមកណាធំទៅក្រាប់ទៀតចាអូយចាគាត់ដាក់ក្នុងមាត់ហើយចាប្រិយមិត្តកុំប្រព្រឹត្តផ្នែកយ៉ាងសោះអូយនាងខ្ញុំគាត់តែឃើញអូហូចាប្រិយមិត្តចាឥឡូវទៅទៀតគាត់នឹងពិសាចាជីងចក់នេះតែម្ដងទស្សនាទាំងអស់គ្នាអូហូប្រិយមិត្តទស្សនាទស្សនិកជនគាត់បានទំពាលេបបាត់ហើយអូយចានាងខ្ញុំចាឥឡូវមិញបងប្រុសបងបានពិសាជីងចក់នឹងអស់ហើយណាមកបងហាមួនតិចមកហេបងលាក់កលកលៀតណាទេអីអរញ៉ាំតាអូយឈ្ងាយហាប់ទៅចាប្រិយមិត្តទូរទស្សនិកជនអើយចាជាដាក់តាមដោយបើសិនជាឲ្យពិធីការនេះឈឺអីចាញ៉ាំអាហារជាងចောက်នឹងទៅជាសំតោសុខចិត្តឈឺហើយចាអត់ទេគ្រាន់តែបងប្រុសដាក់ចូលមិញនាងខ្ញុំព្រឺសបោខ្ញាក់តម្រងចាប្រិយមិត្តចាអំបីមិញនេះអស់លោកអ្នកបានឃើញរួចមកហើយថាបងប្រុសគាត់បានញ៉ាំជីងចောက်អស់ហើយហើយគាត់ក៏បានហាមាត់ឲ្យអស់លោកអ្នកបានឃើញថាគាត់មិនបានលាក់នៅពួនកន្លែងណាទេចាអស់លោកអ្នកប្រកាសជាឆ្ងល់ហើយនឹងចង់មើលម្ដងទៀតចាឥឡូវយើងខ្ញុំនឹងសូមបង្ហាញជូនតែម្ដងនៅរូបភាពយឺតៗចាសូមតាមដានជាមួយនឹងរូបភាពយឺតៗដូចទៅវគ្គនេះនាំមកជូនដោយវេជ្ជសាស្ត្របុរាណអង្គរវេជ្ជសាស្ត្របុរាណអង្គរមានទទួលព្យាបាលជំងឺទូទៅគ្រប់មុខដូចជាក្រពះពោះវៀនឬដងបាត់និងលើសម្ពាធឈាមទូរស័ព្ទលេខ017 6066សូមទស្សនារូបភាពយឺតៗជាមួយនាងខ្ញុំដូចតទៅប្រ
ួយនឹងសកម្មភាពរបស់បងចន់ជាបន្តទៀតចង់នឹងថាបងចន់គាត់នឹងមានអ្វីដើម្បីចែកជូនពុកម៉ែបងអូនតោះឥឡូវសូមតាមដានសកម្មភាពរបស់គាត់ជាបន្ត